ស្តីឆ្នាំថ្មីដើម្បីអបអរឆ្នាំថ្មីនេះលោក9តាមវិទ្យុនឹងធ្វើការចាក់ផ្សាយឡើងវិញនៅប្រធានបទដ៏ពិសេសពិសេសដែលធ្លាប់បានផ្សាយផ្ទាល់កន្លងមកតាមប្រធានបទទាំងនោះរួមមានជីម៉ូតូស៊េរីថ្មីកាន់ទូសាប់ដៃទំនើបមានលុយចាយពេញអបៅបានហៅថាឡូយតើធ្វើម៉េចដើម្បីតម្រូវប្រៃជាងមុនតើបែបណាដែលហៅថានារីល្អបំផុតតើអ្វីដែលឡូយជាងគេក្នុងភូមិរបស់អ្នកគុំភ្លេចរងចាំស្ដាប់ការចាក់ផ្សាយនេះនៅថ្ងៃច័ន្ទសប្ដាហ៍ក្រោយវេលាម៉ោង12ថ្ងៃត្រង់តាមរយៈ VTU FM 103 MHz ខ្ញុំឡូយចូលឆ្នាំថ្មីឡូយ1